ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីចង់មកចែករំលែកគឺវិធីឆាមីផ្កាគូឆាយសាច់បង្គាបងប្អូនឥឡូវមករីករាយទស្សនាទាំងអស់គ្នាបងប្អូននេះដែរជាគ្រឿងផ្សំហើយនេះជាបន្លែបងប្អូនមានស្លឹកគូឆាយការ៉ុតហើយនិងដើមខ្ទឹមបងប្អូនហើយនេះជាមីចំនួន2កញ្ចប់បងប្អូនហើយនេះជាម្ទេសហើយនេះជាបង្គាហើយនេះជាអំបិលបងប្អូនអានេះជាស្ករសហើយនេះជាប្រេងឆាបងប្អូននេះជាមើមខ្ទឹមបងប្អូនហើយនេះជាពងទាពងទាក៏បានពងមាន់ក៏បានបងប្អូនហើយនេះជាប៊ីចេងបងប្អូនហើយនេះជាទឹកត្រីឥឡូវខ្ញុំមកហាន់បន្លែបងប្អូនហើយខ្ញុំហាន់គល់ចោលបន្តិចបងប្អូនព្រោះវារៀងសាច់ស្វិតហើយរៀងចាស់ដែរហើយខ្ញុំកាត់ការឫឆាយបែបនេះបងប្អូនយើងកាត់ប្រវែងហ្នឹងគឺស្រួលចាប់ញ៉ាំបងប្អូនឥឡូវខ្ញុំយកការ៉ុតមកចិតសំបកចេញឲ្យបានស្អាតThank you.
ើយនេះជាបន្លែដែលខ្ញុំបានចិតដូចហើយលើខ្ញុំយកការ៉ុតមកកោសជាសរសៃសរសៃអញ្ចឹងបងប្អូនអើយើងកោសជាសរសៃវែងៗអញ្ចឹងទៅអឺស្រួលយើងចាប់ញ៉ាំណាហើយយើងបន្តកោសឲ្យអស់អញ្ចឹងណាបងប្អូនឲ្យសានតាបដូលបន្តិចទៅហើយដើម្បីយើងកោសឲ្យអស ឥឡូវខ្ញុំមកដាក់ទឹកដើម្បីលាងសម្អាតបន្លែបងប្អូនឯខ្ញុំលាងដើមខ្ទឹមបងប្អូនហើយនេះបន្លែខ្ញុំបានលាងសម្អាតរួចហើយបងប្អូនឥឡូវយើងមកកាត់គល់ខ្ទឹមដើម្បីទុកឆាបងប្អូនខ្ញុំកាត់គល់ទុករលីងហើយស្លឹកហ្នឹងខ្ញុំទុកដាក់ជាមួយនឹង
បន្លែហើយខ្ញុំដំមើមខ្ទឹមចំនួន3កំពឹសបងប្អូនខ្ញុំច្រាំច្រាំខ្ទឹមឲ្យម៉ត់អញ្ចឹងបងប្អូនរួចខ្ញុំដួសដាក់ចានទុកមួយឡែកសិនបងប្អូនហើយខ្ញុំច្រាំទេសដាក់ចំនួន1គ្រាប់ឥឡូវខ្ញុំមកបកបង្គាម្ដងបងប្អូនហើយយើងកាច់ក្បាលវាចេញអញ្ចឹងទៅហើយបន្ទាប់មកយើងបកហែកសំបកវាបកអញ្ចឹងហើយខ្ញុំវះយកអាចវាចប់ខ្នងហ្នឹងអាចខ្មៅខ្មៅហ្នឹងខ្ញុំហូតចេញបងប្អូនយើងហូតវាចេញយើងហូតអាកន្លែងខ្នងវានឹងចេញអញ្ចឹងបងប្អូនហើយយើងបន្តកាត់អញ្ចឹងឲ្យអស់ទៅ
ថ្ងៃនេះខ្ញុំបានបកបង្គារួចហើយបងប្អូនហើយខ្ញុំលាងសម្អាតរួចហើយឥឡូវខ្ញុំមកដាក់ឆ្នាំងដាំទឹកហើយទឹកក្តៅទឹកនេះដែរគឺជាទឹកដែលខ្ញុំបានដាំពុះហើយទឹកក្តៅស្រាប់ទេបងប្អូនយើងដើម្បីយើងកាច់ផ្ទះទៅវាឆាប់ពុះខ្ញុំក្របមួយផ្លែនឥឡូវទឹកខ្ញុំបានពុះហើយឥឡូវខ្ញុំមកហែកមីដាក់ស្រុះបងប្អូនយើងស្រុះមួយផ្លែទៅណាយើងស្រុះកុំឲ្យខ្សែមីយើងហ្នឹងវាទន់ពេកយើងស្រុះមកល្មមអញ្ចឹងណាបងប្អូនកុំឲ្យវាទន់ពេកហើយយើងស្រុះមកល្មមហើយយើងស្រង់វាចេញវិញអញ្ចឹងណាបើយើងស្រោះវាទន់តិចក៏ធ្វើឲ្យមីឆារបស់យើងអត់ឆ្ងាញ់ដែរបងប្អូនយើងស្រោះមកល្មមអញ្ចឹងណាហើយយើងយកចាប់កន្លោះកន្លោះអញ្ចឹងទៅបងប្អូនដើម្បីឲ្យសាច់សរសៃមីហ្នឹងវាដាច់ពីគ្នាល្អអញ្ចឹងទៅយើងយកទៅឆាទៅវាចូលគ្នាសព្វល្អបងប្អូនឬក៏បងប្អូនយកកត្រៃកាត់វាឲ្យខ្លីៗក៏បានដែរឥឡូវខ្ញុំដាក់ប្រេងឆាបងប្អូនដាក់ប្រេងឆាចូលដើម្បីយើងចៀនពងសិនបងប្អូនចៀនពងទាThank you.
ឥឡូវខ្ញុំដាក់ខ្លាញ់បន្ថែមដើម្បីជៀនពងទាថែម2គ្រាប់ទៀតបងប្អូនខ្ញុំកោខ្លាញ់ឲ្យសាប់បន្តិចហើយខ្លាញ់ខ្លាញ់បន្តិចរួចខ្ញុំមកគោះពងចូលបងប្អូនហើយយើងចូលត្រឡប់ពងទារបស់យើងបងប្អូនឥឡូវខ្ញុំដាក់ខ្លាញ់ម្ដងបងប្អូនខ្ញុំដើម្បីរលីងខ្ទឹមបងប្អូនហើយនេះខ្ទឹមខ្ញុំចាក់ខ្ទឹមចូលរួចខ្ញុំរលីងឲ្យឡើងឈ្ងុយសិនបងប្អូនឥឡូវខ្ញុំមកចាក់សាច់បង្គាចូលបងប្អូនហើយខ្ញុំរលីងអញ្ចឹងបងប្អូនហើយជារលីងឲ្យលឿនបងប្អូនកុំឲ្យចេញទឹកឥឡូវខ្ញុំដាក់គ្រឿងនេះជាទឹកត្រីខ្ញុំដាក់មួយស្លាបព្រាហើយនេះជាប៊ីចេងបងប្អូន
ដាក់អ្នកចង់ស្រាប់ស្រាប់ព្រាទេអានេះជាស្កសសម្រាប់ផែលចង់មកចង់ស្រាប់ព្រានឹងដែរហើយខ្ញុំហែកអំបិលមីដើម្បីដាក់បន្ថែមទៀតបងប្អូនដើម្បីឲ្យមានរសជាតិឆ្ងាញ់ណាហើយនេះជាខ្លាញ់មីបងប្អូនខ្ញុំដាក់ខ្លាញ់មីចូលបន្ថែមទៀតមកខ្ញុំមកកោច្បាល់បងប្អូនកោច្បាល់ហើយចូលស្បជាមួយនឹងសាច់បង្គាយើងបងប្អូនឥឡូវខ្ញុំមកចាក់បន្លែចូលតោះមកខ្ញុំមកចូលច្រឡប់វាដើម្បីឲ្យចូលស្បជាមួយនឹងសាច់បង្គាយើងបងប្អូនឲ្យចូលជាតិជាមួយគ្នាហើយខ្ញុំចូលខ្ញុំដាក់បន្លែហ្នឹងខ្ញុំមកត្រឡប់អីទេបងប្អូនយើងមិនឲ្យលួយពេកទេវាអត់ឆានអញ្ចឹងណាខ្ញុំឃើញថាល្មមហើយបងប្អូនរួចខ្ញុំចាក់មីចូលម្ដងបងប្អូនខ្ញុំបន្តចូលច្បាល់ឲ្យចូលសពជាមួយនឹងបន្លែរបស់យើងហើយនឹងសាច់អង្គាបងប្អូនហើយខ្ញុំដាក់ស្លឹកខ្ទឹមចូលដើម្បីឲ្យមានក្លិនឈ្ងុយឥឡូវឆ្អិនហើយបងប្អូនខ្ញុំយកចានដួសដាក់
ខ្ញុំដួសរួចហើយបងប្អូនខ្ញុំមកដាក់ពងនេះខ្ញុំបានចៀនហើយហើយខ្ញុំបន្ថែមម្ទេសឆាបងប្អូនរួចខ្ញុំរោយទឹកដាក់ទាំងម្ទេសបន្ថែមបងប្អូននេះរួចហើយបងប្អូនហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេបងប្អូនអរគុណពុកម៉ែបងប្អូនសូមជួយចុច like និងជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីបន្តទៀតអរគុណ